ចាជំរាបសួរបងប្អូនចានេះចង់ប្រាប់បងប្អូនថាខ្ញុំបានពកតង់បងប្អូនទិញតង់មកប្រអប់ភ្លៀងពេកចាភ្លៀងយូរអញ្ចឹងខ្ញុំទិញតង់មកប្រអប់ចាបងប្អូនហើយទូរស័ព្ទបានបាត់សេវាឯងឥឡូវថតឲ្យបងប្អូនមើលរៀងរាំងហ្នឹងនៅទឹកមកតិចចឹងណាចង់ប្រាប់បងប្អូនថាពេលដែលភ្លៀងធ្លាក់បងប្អូនចង់ថែដើមមកឆាប់ផ្លែម្ដងទៀតកុំឲ្យខូចស្លឹកគឺយើងដាក់តង់ចឹងមកចាខ្ញុំទិញតង់ប្រហែលជា10ម៉ែត្រទៅបងប្អូនយើងក៏ប្រក់តែមក2ដើមហ្នឹងទេចានិយាយទៅ3ដើមទាំងដើមខាងមួយទៀតដើមក្នុងកងឡានណាចាហើយបានកាត់ផ្លែបានចូលមុន1គីឡូ3 4គីឡូ5 6គីឡូកន្លះចាបាន6គីឡូកន្លះណាបងប្អូនចាតែអត់ទាន់អស់ផ្លែទេនៅវគ្គក្រោយទៀតចានេះផ្លែចានេះផ្លែនេះបងប្អូនខ្ញុំទុំខ្មៅអត់ចាខ្ញុំបានពកតង់អីចានេះពកតង់យើងអាចចងថងធម្មតាដោយសារតែបើយើងអត់ចងទេសត្វប្រពេចវាមកចាក់យើងចងណាបងប្អូនចាអានេះចង់ឲ្យបងប្អូនមើលថាវាទុំឡើងខ្មៅចឹងនេះខ្មៅចឹងបងប្អូនចានេះស្ដងវាចា1 2ចាពីចកោមចិត្តគ្នាចាមេឃមេតែមួយណាបែកមក2បានផ្លែពីចកោមអញ្ចឹងបងប្អូនចាបេះជក់មួយមើលចាវាមាននៅខៀវទៀតចានេះហើយបងប្អូនឃើញម្សៅនួតហ្នឹងបងប្អូនគឺជានួតធម្មតាធម្មជាតិរបស់ផ្លែត្រពាំងម្ជូរនួតសសអញ្ចឹងណាចាទោះចិត្តអែបឯងបងប្អូនតែនៅជូនបន្តិចចាដោយសារតែខ្ញុំប្រាប់ដងមិញយើងខ្ញូរនៅខៀវចាហើយមានគ្រាប់នេះចាហើយបងប្អូនមកជួយល្អណាស់បងប្អូនចាណែនមកក្នុងណែនទៀតចាហ្នឹងហើយទៅពេលត្រពាំងម្ជូរយើងត្រូវទឹកភ្លៀងញឹកបងប្អូនកុំភ្លេចដាក់ចាទឹកម្ដងចាដាក់លាយមួយសាប៊ូលាងចានបាញ់លាងសម្អាតស្លឹកវាឲ្យបានញឹកញាប់ដែរបងប្អូនអញ្ចឹងកុំឲ្យខូចត្រពាំងម្ជូរយើងខូចស្លឹកចាស្លឹកចាវារៀងនិយាយទៅវាពេលដែលវាត្រូវទឹកភ្លៀងញឹកញាប់វាคล้ายទៅជាស្លឹកហ្នឹងវាខូចអុចវាកើតរោគមកពីទឹកភ្លៀងនេះចេះទេបងប្អូនចានេះអុចចឹងណាបងប្អូនហើយបើបងប្អូនអាសាបាញ់លាងទៅវាអត់អីទេចាគឺវាផុតទៅអញ្ចឹងហើយបើអត់មានសាប៊ូលាងចានបងប្អូនអាចប្រើជាកបោសកសកម្មដាក់ទឹកម្ដងបាញ់លាងសម្អាតស្លឹកបានដែរមួយទៀតបើសិនជាអត់មានបងប្អូនប្រើតែទឹកម្ដងយើងបាញ់លាងសម្អាតស្លឹកក្រោយពីភ្លៀងហើយវាសើមបើសិនជាអត់ដបូលនេះបងប្អូនអត់ដបូលនេះត្រឹងលាតយើងត្រូវតែបាញ់លាងសម្អាតដើម្បីកុំឲ្យខូចស្លឹកត្រពាំងម្ជូរពេលណាត្រពាំងម្ជូរយើងខូចស្លឹកគឺវាអត់ងាយផ្លែផ្កាយើងទេផ្លែក៏តិចដែរដោយសារតែស្លឹកគឺជាកន្លែងដែលវាស្រូបពលឺព្រះអាទិត្យនិងសំយោគធ្វើឲ្យធំធាត់ភ្នែកអីដើមបងប្អូនចាខូចស្លឹកក៏វាដូចជាខូចមាត់ទី2របស់វាចឹងមាត់ដែលរកចំណីមាត់ទី2របស់ត្រពាំងម្ជូរគឺស្លឹកចាមាត់ទី1គឺឫសដែលយើងដាក់ជីធម្មជាតិដាក់ទឹកទៅស្រូបទៅចាហើយមាត់ទី2គឺជាស្លឹកត្រពាំងម្ជូរនេះឯងវាបឺតយកពលឺព្រះអាទិត្យទៅសំយោគចាឲ្យធ្វើឲ្យដើមត្រពាំងម្ជូរយើងធំធាត់តាមនឹងដែរចាអញ្ចឹងយើងថែទាំមកពេលភ្លៀងគឺបងប្អូនចាអាចទិញតង់ប្លាស្ទិកយកមកស្រោបដូចខ្ញុំអញ្ចឹងបានណាបងប្អូនចាមកដៅបើបងប្អូនមាននេះអាចទិញអាថង់ល្អជាងហ្នឹងក៏បានដែរតែខ្ញុំទិញតែថង់ធម្មតាទេចាមកវគ្គមកដៅចោលអញ្ចឹងណាចាអញ្ចឹងខ្ញុំទិញមកប្រអយចា10ម៉ែត្រចាហើយមុខវាគឺ2ម៉ែត្រទៅពេលយើងកាត់ឈីជា2ចាអញ្ចឹងបាន4ម៉ែត្រចាបានតែ4ម៉ែត្រទេបងប្អូនចាទៅដល់10ម៉ែត្រចាមានផ្លែបងប្អូនមកទៅមានផ្លែមានតកៅណាបងប្អូនមានតកៅធម្មជាតិចឹងឯងចាបើតាមចកាគឺធំគឺអត់មានតកៅចឹងតកៅនោះស៊ីស្លឹកត្រពាំងម្ជូរមានតកៅហ៎បងប្អូនចាពេលស៊ីទៅធំប៉ិនមេដៃយើងអញ្ចឹងទី1បងប្អូនធ្វើសัตว์ធ្វើជាថ្នាំបដាញ់សัตว์បែបលក្ខណៈធម្មជាតិគឺមាន
ខ្ទឹមសម្ទេសចាខ្ញីចាយើងបុកចាបុកហើយយើងយកទៅលាយជាមួយនឹងទឹកខ្មេះចាត្រាំយកពូតមកហើយយើងយកទៅលាយមួយទឹកម្ដងនេះបាញ់សពលើមេតាពាំងជូរចាតកៅវាអាចងាប់ចាវាចានិយាយទៅតកៅងាប់បងប្អូនចាអញ្ចឹងបងប្អូនតកៅក៏ងាប់ដែរព្រោះអីវាមានជាតិម្ទេសហឹរហើយនឹងល្វិញចាស្ដៅយើងហ្នឹងចាយើងបុកហើយយើងយកទៅមើលមានខ្ទឹមសចាខ្ញីចាហើយនឹងម្ទេសចាយើងបុកច្រាំវាឲ្យម៉ត់ហើយយើងយកទៅត្រាំទឹកចាឬក៏បងប្អូនយកទៅចាស្ងោរស្ដៅយើងហ្នឹងយកទឹកហ្នឹងយកទៅស្ងោរជាមួយនឹងខ្ជាយច្រឡំចាខ្ញុំទៅគឺម្ទេសខ្ទឹមសម្ទេសចា3មុខហ្នឹងរងាស់វាចេញទៀតហើយយើងស្រង់យកទឹកវាយកមកលាយទឹកម្ដងបាញ់ចាសັບទៅចាំជួយយើងសត្វល្អិតវាអត់ស៊ីស្លឹកដូចជាតកៅចាតកៅទូចេះបងប្អូនចាតកៅហ្នឹងហើយនឹងសម្អុយអីផ្សេងឲ្យតែមានអីហ្នឹងឲ្យតែវាស៊ីស្លឹកចាំជួយយើងឲ្យធ្វើចឹងបានចានេះចាហើយនេះផ្លែបងប្អូនចាខ្ញុំស្រោបផ្លែអានេះខ្ញុំឈរពីលើខាងលើធ្នើនេះឲ្យបងប្អូនមើលទេចានេះផ្លែវាចានៅឈរចកបងប្អូនអញ្ចឹងបងប្អូនធ្វើតាមខ្ញុំបានចាហើយមកត្រួយចាហើយត្រួយដែលលូតនេះបងប្អូនតនេគឺអត់ຕົកទេអាឆ្មៃនេះវាទៅធ្វើឲ្យមេឃទៅពាំងមជូរយើងហ្នឹងចាវាតោងហើយវាគៀបវាតោងជាប់អញ្ចេះធ្វើឲ្យខូចមេឃតែផ្កាយើងបានយើងគួរតែកាត់ចេញយកកត្រៃកាត់លឿនជាងដៃតែយើងបដិឲ្យបងប្អូនមើលចាដោយសារវាខ្ចីអាសាកាត់បងប្អូនទី1វាទៅដើមជីដែលយើងដាក់នៅខាងក្រោមជីធម្មជាតិហ្នឹងវាដាក់ទៅអាដៃហ្នឹងវាទៅដើមពីភ្នែកពីស្លឹកពីត្រួយដែលយើងថែទាំដើម្បីឲ្យផ្លែផ្កាចាចឹងបងប្អូនគួរតែកាត់ចេញអត់ទុកទេចឹងចាគឺកាត់ចោលទៅចាក្តិចត្រួយចាក្តិចគឺអត់ឲ្យវាលឿនទេក្តិចដើម្បីឲ្យវាបែកខ្នាញ់ច្រើនចាគឺយើងអត់ឲ្យបែកដូចថាវាលឿនពេកបងប្អូនតែលូតលឿនពេកតែពាំងមជូរយើងអត់សូវមានខ្នែងផ្លែផ្កាយើងទេយើងអាសាក្តិចវាចេញទៅចានេះតែចឹងអានេះខែភ្លៀងបងប្អូនអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនចង់មើលនេះខ្ញុំដាច់ត្រួយកន្លែងនេះមួយចាវាបែកខ្នែងទូចនេះច្រើនមកអញ្ចឹងយើងថាខ្នែងហ្នឹងទៅគឺខ្នែងផ្លែផ្កាយើងហើយចាអញ្ចឹងឲ្យបងប្អូនមើលចាអានេះខ្ញុំថតស្ដាយពេលដែលវាកំពុងតែលឹមនិយាយទៅភ្លៀងរាំងហើយតែវានៅលឹមរ៉ែអញ្ចឹងចាហើយខ្ញុំបានពាក់តង់ហើយសម្រាប់តាពាំងជូរខ្ញុំដែលមកកន្លែងទៀតនោះខ្ញុំតែងហើយវាត្រូវភ្លៀងញឹកញាប់ឥឡូវរំពងតែខ្ញុំក៏ព្យាយាមបាញ់ខែយកទឹកសាប៊ូលាងចានបាញ់សម្លៀងសម្អាតដែរកុំឲ្យខូចស្លឹកខ្ចីរបស់វាអញ្ចឹងណាចាអញ្ចឹងខ្ញុំត្រូវតែថែទាំបើថែទាំគឺវាខូចចាហើយបើខែដែលរាំងគឺតាពាំងជូរយើងអត់បាច់ចាំថែច្រើនទេដាក់ទៅជីចាដាក់ទៅជីលើជីក្រោមមកចាផ្លែផ្កាឲ្យយើងចាហើយជីសំខាន់បងប្អូនខ្ញុំសូមបញ្ជាក់ប្រើជីធម្មជាតិល្អបំផុតចាហើយកាន់តែប្រើដាក់ជីដាក់ទឹកធម្មជាតិគឺវាឆាប់ផ្លែផ្កាយើងហើយបើបងប្អូនអត់ដាក់ជីដាក់អីទេវាផ្លែផ្កាដែរតែវាតិចបងប្អូនឬក៏វាមិនអាចផ្លែផ្កាដោយសារតែវាខ្សោយដើមខ្សោយស្លឹកចាវាអត់ស្រូបយកអាហារគ្រប់គ្រាន់ទៅចិញ្ចឹមភ្នែកផ្កាវាទេអញ្ចឹងវាអត់ផ្លែផ្កាយើងទេអញ្ចឹងខ្ញុំបញ្ជាក់ថាឲ្យបងប្អូនចាគួរតែដាក់ជីឲ្យគ្នាផងព្រោះអីធម្មតាបើអត់មានអាហារទៅចំភ្នែកផ្លែផ្កាវាអត់មានផ្កាផ្លែយើងដែរវាមានដែរតែមួយឆ្នាំវាផ្លែតែម្ដងតែបើយើងចង់ផ្លែញឹកយើងដាក់ជីទៅវាផ្លែរហូតណាបងប្អូនចាអញ្ចឹងមួយឆ្នាំវាយូរណាបងប្អូនទម្រាំតែវាបឺតមកគ្រប់ចាចំភ្នែកផ្កាផ្លែទៅវាផ្លែទេផ្លែយើងតែមួយឆ្នាំទេតែបើយើងដាក់ជីទៅវាឆាប់ពេញវ័យលឿនមេឃអីឆាប់ចាស់លឿនចាភ្នែកផ្លែផ្កាវាឆាប់ប៉ោងលឿនអញ្ចឹងវាឆាប់ចេញផ្លែផ្កាយើងហើយតែបើយើងអត់ដាក់ឲ្យធម្មជាតិអញ្ចឹងវាផ្លែបានម្ដងឲ្យយើងអញ្ចឹងម្ដងពីរដងឲ្យយើងអញ្ចឹងទេអញ្ចឹងណាសំខាន់លើដីហ្នឹងមានជីជាតិអត់ចាជីមានអីអត់ចាអញ្ចឹងខ្ញុំសូមប្រាប់បងប្អូនចុះក្នុងការដាំបែបលក្ខណៈគ្រួសារចាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនអញ្ចឹងប៉ុណ្ណឹងហើយឥឡូវភ្លៀងណាបងប្អូនចាខែ5ថ្ងៃទី12 13ថ្ងៃនេះណាចូល13ចា
ពងกับเพลียงយូរណាបងប្អូនមិនអួទាំងអស់ចឹងខ្ញុំបានប្រក់តង់ហើយចាខ្ញុំនៅខាងក្រៅណាចាខាងក្រៅត្រឹងទៅពាំជូរខ្ញុំទេខ្ញុំថតឲ្យបងប្អូនមើលចាបាននៅក្នុងក្រោមនោះទេចាចឹងខ្ញុំចាវាពេញនឹងឲ្យស្លុកល្អចាឆ្នាំក្រោយខ្ញុំអាចតាមមើលខ្ញុំអាចធ្វើដបូលតពីដបូលពីរោងនឹងផ្សារដៃធ្វើតទៅដើម្បីឲ្យវាបានមានកន្លែងប្រក់តង់ហើយផ្លែឲ្យយើងប្រក់តង់ទៅវាផ្លែឲ្យយើងបានច្រើនដងចាអញ្ចឹងចាហើយយើងស្រួលថែយើងក្នុងក្រោមហ្នឹងខ្ញុំចាំមន់ដែរបងប្អូនអញ្ចឹងមកខ្ញុំដាក់តង់ទៅមន់ខ្ញុំនៅក្នុងក្រោមហ្នឹងវាអត់សើមទេវាដីសើមមែនប៉ុន្តែមន់វាអត់សើមទឹកភ្លៀងខ្ញុំដាក់ចាំមន់ក្នុងហ្នឹងដែរក្រោមតែពាំជូរខ្ញុំហ្នឹងចានៅផ្នែកខាងនោះអញ្ចឹងចាដាក់ចំណៃដាក់អីទៅវាដើរក្នុងក្រោមហ្នឹងទៅដោយសារតែវាមិនលុបទៅពាំជូរស្លុកក្រាស់អញ្ចឹងវាមិនលុបអញ្ចឹងព្យាយាមប្រាប់បងប្អូនអញ្ចឹងចាហើយបងប្អូនអាចយកទៅធ្វើតាមខ្ញុំបានបើសិនជាបងប្អូនអត់មានគ្រឿងដែកទេដាក់គ្រឿងឈើគ្រឿងអាស័យក៏បានក៏បងប្អូនអាចប្រក់តង់នេះបានដែរចាអញ្ចឹងតែគ្រឿងនេះខ្ញុំធ្វើយូរហើយអញ្ចឹងខ្ញុំទិញធ្វើយូរហើយចាអញ្ចឹងខ្ញុំចង់ធ្វើឲ្យវាមាំដោយសារតែខ្ញុំធ្វើតែម្ដងហ្នឹងគឺបានយូរអញ្ចឹងយូរឆ្នាំបើសិនជាខ្ញុំធ្វើគ្រឿងអាស័យខ្ញុំធ្លាប់ធ្វើគឺបានតែត្រឹម2ឆ្នាំ3ឆ្នាំវាពុកអាស័យនឹងទៅវិញអញ្ចឹងខ្ញុំផ្សារដែកមកទិញដែកផ្សាបណ្ដោយទៅឲ្យដែកអត់ទេយកមុំអត់មានយកធំហ្មងទេចាអញ្ចឹងចាកាត់ផ្លែបាន6គីឡូជាងនៅទៀតហ្នឹងបងប្អូនអញ្ចឹងចាអញ្ចឹងចាំមើលតិចទៀតខ្ញុំនាំបងប្អូនទៅមើលក្នុងរោងនឹងបណ្ដោយចាត្រឹងតាពាំងមជូរចាចានេះគឺប្រក់តង់បងប្អូនចាផ្លែចាប់ដាំទុំក្រហមហ្នឹងចាចាមកក្រងនៅទឹកសោមចាភ្លៀងខ្លាំងណាស់បងប្អូនចាចាំមន់ដាក់ទៅតែហ្នឹងហើយខ្ញុំបាំងមកខាន់ចានេះផ្លែបងប្អូនចាផ្លែចាប់ដាំផ្លែប្រែពណ៌ឲ្យចាមើលស្អាតណាបងប្អូនទលុចចាអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាផ្លែតាពាំងមជូរវាធំលឿនពេលខែភ្លៀងធំលឿនដែរដោយសារតែវាមានទឹកភ្លៀងតែបើភ្លៀងខ្លាំងពេកក៏វាចាប់ដែរអញ្ចឹងណាអញ្ចឹងបើយើងមានដបូលផ្លាស្ទិកអញ្ចឹងគឺវាជួយទប់ទឹកភ្លៀងកុំឲ្យវាមកសើមជោកជាំពេកអញ្ចឹងផ្លែយើងគឺតាមហ្នឹងអញ្ចឹងហើយដោយសារតែខ្ញុំទិញប្រក់វគ្គមុនអត់បានទិញប្រក់ទេធ្វើឲ្យពាំងមជូរខ្ញុំវាប្រេះផ្លែទុំតាន់ទុំដូចថា 100% ផងវាជោកពេកណាជោកជាំពេកក៏ខ្ញុំទិញតង់ខ្ញុំប្រក់អញ្ចឹងប្រក់ជាទៅផ្លែយើងក៏វាបឺតយកទឹកមកវាមានតិចណាដោយសារតែគល់វានៅក្រោមនៅក្រោមតង់នឹងវាអត់ទៅបឺតទឹកខ្លាំងពេកទេដោយសារតែបងប្អូនដឹងខែវស្សាភ្លៀងជោកជាំមែនតើមិនភ្លៀងតិចហើយឈប់ទេណាគឺភ្លៀងតពីព្រឹកដល់ល្ងាចភ្លៀងទៀតមួយថ្ងៃភ្លៀង3ដងក៏មានអញ្ចឹងខ្ញុំប្រក់តង់ការពារចាមកដើម3ដើមហ្នឹងចាเอาខាងនេះមួយចាហើយឥឡូវវាមានផ្លែវគ្គក្រោយផ្លែដើមខាងនេះខ្ញុំកាត់អស់ណាចាវានៅតែមិនចកោមទេនៅដើមខាងនេះគឺកាត់បានច្រើនចកោមដែរចាដោយផ្លែមេចាអញ្ចឹងខ្ញុំទិញតង់ខ្ញុំប្រាក់ចាប្រក់តង់ខ្ញុំដូចជាអស់10ម៉ែត្រអស់ 35,000 អញ្ចឹងខ្ញុំប្រក់ទៅចាដើម្បីការពារផ្លែខ្ញុំផងទី1ស្លឹកតាពាំងមជូរខ្ញុំនៅល្អបានយូរចាបើសិនជាឲ្យត្រូវទឹកភ្លៀងញឹកវាខូចចាហើយបើយើងចង់ឲ្យផ្លែផ្សាទៀតក៏ទាល់តែយើងថែស្លឹកថែមែកហ្នឹងម្ដងទៀតឡើងវិញចាបើវាខូចខ្លាំងតែបើសិនជាបងប្អូនដាំអត្តបូលឧទាហរណ៍ស្លឹកនឹងចាប់ដើមខូចបងប្អូនមានរោគផ្សិតលឿងហើយនឹងអុចបងប្អូនចាគឺកាត់តែងមិនវាចោលអស់ប្រលេះស្លឹកចោលអស់វាលាស់ពងថ្មីហើយបងប្អូនកាត់តែងមកចាំខែភ្លៀងអញ្ចឹងបងប្អូនទិញតង់ក្រោបមកចាបើសិនជាអត់មានបានទិញតង់ក្រោបបងប្អូនប្រើទឹកដងលាយជាមួយសាប៊ូលាងចានអាសាបាញ់លាងសម្អាតក្រោយពីភ្លៀងហើយជោគជាំញឹកញាប់យើងអាសាបាញ់គឺមែកហើយនឹងស្លឹកយើងគឺវានៅលូតលាស់បានល្អហើយអត់មានរោគផ្សិតទេអញ្ចឹងណាចាហើយក្នុងការថែតាពាំងមជូរគឺពិបាក
ពិបាកទេជាងគេគឺខែភាសានេះឯងបងប្អូនអញ្ចឹងខ្ញុំធ្វើវីដេអូចែកម្លែកក្នុងការថែទាំផ្លែនៅពេលខែចាខែភាសាហ្នឹងបងប្អូនចាចង់ឲ្យបងប្អូនចេះថែទាំចាពេលខែភាសាយើងថែអាម៉េចចាខែប្រាំងថែអាម៉េចធ្វើវីដេអូតហើយដាំជាក់ស្ដែងពេលវេលាជាក់ស្ដែងបងប្អូនចាខែនេះខែ5បងប្អូនថ្ងៃទី12ទី13ចាខ្ញុំវាបានផ្លេចមើលថ្ងៃទីដែរបងប្អូនចាអញ្ចឹងចង់ឲ្យបងប្អូនធ្វើតាមឬក៏បងប្អូនយកជាគំនិតរបស់ខ្ញុំធ្វើតាមខ្ញុំក៏បានចាពួកឯងខ្ញុំដាំលក្ខណៈគ្រួសារចាអញ្ចឹងនេះបងប្អូនតែវាចានេះចានេះចាកំចាពួកផ្លែពណ៌ច្រើនហើយចាហើយមកចកោមនេះមើលឲ្យបងប្អូនមើលមកនេះកោមចាក៏ផ្លែពណ៌ដែរបងប្អូននេះផ្លែពណ៌នេះធំមែនតើចាចកោមចាអញ្ចឹងបងប្អូនអាចធ្វើតាមខ្ញុំបានចាបាយបាយជំរាបលាចាមានវីដេអូថ្មីខ្ញុំនឹងចែកម្លែកដល់បងប្អូនសម្រាប់បងប្អូនចង់ដាំបែបលក្ខណៈគ្រួសារចាបាយបាយហើយបើបងប្អូនចាសុំទោសបើសិនជាបងប្អូនឆ្ងល់កន្លែងណាបងប្អូនអាចខមមិនក្នុងខាងក្រោមខ្ញុំប្រាប់ចាខ្ញុំបើឃើញខ្ញុំនឹងប្រាប់បងប្អូនចាបាយបាយម្ដងទៀតចាបាយអត់ដាច់ចិត្តដោយសារតាមានចំណុចខ្លះខ្ញុំនឹកឃើញខ្ញុំប្រាប់ភ្លាមចាពេលខ្លះបើអត់មានចំណុចដែលបងប្អូនអត់សួរខ្ញុំអរនឹកប្រាប់អត់ឃើញដែរចឹងណាចាបាយបាយ